មិនថាប្តីអ្នកណាគេក៏ស្រឡាញ់ដែរ តែបើគាត់ធ្វើខុស មនុស្សស្រីមានសិទ្ធិវាយ មែនមិនមែនអត់តែមនុស្សស្រីវាយយកជើងតាក់ក្បាលហួសហេតុ អឺវាយចឹងអត់ឲ្យតម្លៃមនុស្សប្រុស។ បើគាត់ដឹងពីតម្លៃគាត់ គាត់អត់ធ្វើឲ្យខ្លួនឯងមានកំហុសទេហើយមិន បាទ ទង្វើបែបនោះមិនមែនជាទង្វើស្រឡាញ់ទេ។ បើសិនតែទង្វើស្រឡាញ់របស់ប្អូន គឺមិនអាចធ្វើអញ្ចឹងបានទេ។ មិនមែនបើស្រាប់ប្តីប្រពន្ធ បើស្អីយើងខឹងហើយ គឺយើងវាយទៅ ចំបាក់ឡាយទៅអីហើយ ប្អូនឡាយហើយ ឡាយជន់ក្បាលប្តីទៀត ជេរប្តីទៀត ជេរសត្វអាចុយបរាយទៀត អាហ្នឹងគឺជាទង្វើដែលវាហួសហេតុប្រៃផ្សៃហ៎បងអូន។ ទង្វើដូចជាអ្នកតោសដែលគេមិនអាចអធិស្ឋានឲ្យបាន ទង្វើបែបហ្នឹងគេហៅទង្វើគេហៅថាអឺអំណាចផ្ដាច់ការចឹងណា ត្រូវវាយវាយ ត្រូវសម្លាប់សម្លាប់ អាហ្នឹងមិនមែនទេបងអូនអើយ។ សេចក្តីស្រឡាញ់គឺគេផ្ដល់តម្លៃឲ្យប្តី គេមិនមែនផ្ដល់តម្លៃឲ្យបែបវាយតប់ជន់ក្បាលធាកអន្ត្រំអញ្ចឹងទេ។ អញ្ចឹងមិនមែនតម្លៃរបស់ស្ត្រី ឬមួយក៏តម្លៃរបស់បរិសដែលត្រូវធ្វើអញ្ចឹងទេ។ អញ្ចឹងបងអូនធ្វើទង្វើបែបនេះ គឺជាទង្វើប្រៃផ្សៃដែលសង្គមយើងមិនអាចទទួលយកបាន។